បាទឥឡូវនេះយើង unboxing បាទនេះគឺ microphone បាទខ្ញុំទុកទិញមកពីភ្នំពេញបាទគឺម៉ាក Saramonic Monic បាទឥឡូវសាក unbox សាកមើលមើល original មែនអត់បាទកាត់វាហើយចានេះ វ៉ាវចេញមកនេះបងប្អូននេះនេះមកបាទគេដាក់ថា Saramonic បាទ Saramonic បាទនេះបាទឥឡូវនេះយើង unbox តែម្ដងនោះនេះគេដាក់រូបជាប់មួយកាមេរ៉ាក៏បានទូរស័ព្ទក៏បានបាទឥឡូវយើងវ៉ាវចេញមកហើយបាទនេះអីគេ កៃឡាញ៉ានេះអូនេះខ្សែបាទអញ្ចឹងអឺបន្ទាប់អំពីខ្ញុំ unboxing បាទ Saramonic រួចហើយបាទបងប្អូនមើលទៅនេះគឺជា logo Saramonic បាទបាទបាទអញ្ចឹងប្រអប់វាមានរូបរាងស្រស់ស្អាតមែនតើបងប្អូនបាទ ហើយនៅក្នុងនេះគឺមានប្រអប់មួយបាទដើម្បីដាក់បាទ Saramonic នឹងផងដែរបាទនៅក្នុងហ្នឹងគឺមានថង់ក្នុងថង់ហ្នឹងមានអានេះស្រោមរបស់អឺមីមីក្រូហ្វូនបាទនេះដើម្បីទប់សលេងបាទដើម្បីទប់សលេងរំខានផ្សេងផ្សេងដូចជាខ្យល់អីយ៉ាងដើមបាទអញ្ចឹងវាមាន2បាទ បាទវាមាន2បាទដើម្បីដោតទៅលើ mic បាទហើយអានេះគឺមានដូចសាកភ្លើងអីជាដើមបាទសម្រាប់សាកភ្លើងបាទហើយពីរនេះទៀតគឺប្រើសម្រាប់ connect ជាមួយនឹងកាមេរ៉ាបាទកាមេរ៉ាថតបាទតែខ្ញុំអត់មានកាមេរ៉ាថតទេបាទអញ្ចឹងមាន2ដែរគឺខ្ញុំមានតែទូរស័ព្ទទេបាទអញ្ចឹងសម្រាប់អ្នកមានកាមេរ៉ាក៏អាចដាក់បានឬក៏សេរីទូរស័ព្ទខ្លះក៏អាចប្រើនឹងបានដោយសារតែវាមិនតម្រូវជាមួយនឹងជើងសាកអីផ្សេងផ្សេងៗបាទឥឡូវយើងបើកមើលក្នុងនេះតែម្ដងបាទតើវាមានអ្វីខ្លះបាទនេះបើកចេញមកហើយបាទហើយនេះខ្ញុំថតនេះគឺមិនទាន់អឺដាក់សលេងបាទ Saramonic ទេបាទអញ្ចឹងវានៅសលេង original របស់ខ្ញុំបាទតិចទៀតខ្ញុំនឹងដកហើយខ្ញុំក៏និចមើលតើសលេងយើងនិយាយក្រៅនឹងសលេងនេះតើវាបាទវាមានភាពខុសប្លែកគ្នាយ៉ាងម៉េចដែរបាទបាទនៅក្នុងនេះគឺមានអឺបាទ mic ស្រូបសលេង2បាទនេះមួយបាទបាទហើយនេះមួយទៀតបាទបាទអញ្ចឹងអានេះគឺដុំ receiver បាទអឺដើម្បីបញ្ជូនអឺបញ្ជូនចូលទៅក្នុងទូរស័ព្ទយើងបាទនេះបាទដុំនេះបាទដោយឡែកអានេះគឺជាឌុយបាទដើម្បីបញ្ចូលដោតជាមួយនឹង iPhone បាទដើម្បីឲ្យវា connect ចូលជាមួយនឹងដុំ receiver នេះស្រូបសលេងបាទអានេះសម្រាប់ Android បាទ Samsung Huawei Vivo ឯជាដើមយើងយើងប្រើនេះបាទអញ្ចឹងដូចពីរនេះគឺគឺគឺយើងដោតចូលកន្លែងនេះបាទនេះអញ្ចឹងអានេះគឺខ្ញុំដបកថង់វាចេញហើយបាទបកថង់វាចេញហើយអញ្ចឹងនេះយើងដោះអានេះចេញសិនបានបានយើងបានយើងដាក់ដូចនឹងចូលបានបាទនេះដោះអានឹងចេញមកបាទទាញវាមកបាទនេះទាញចេញមកបាទវាមានរូបរាងបែបអញ្ចឹងទៅមកទៀតបើយើងដាក់យើងដាក់អាសម្រាប់ចូលជាមួយ connect ជាមួយនឹង Android យើងប្រើនេះ រុនមូលនេះបាទនេះហើយយើងដាក់នេះយើងមើលសញ្ញាព្រួយរបស់វានេះ ញ្ញាព្រួយរបស់វាហើយនឹងសញ្ញាព្រួយនេះនេះសញ្ញាព្រួយបងប្អូនឃើញសញ្ញាព្រួយនេះអញ្ចឹងយើងញុកចូលនេះសញ្ញាព្រួយដូចគ្នាបាទអញ្ចឹងយើងញុកចូលមកចេះមកនេះបាទញឹកញុកយកមកបងប្អូននេះបាទញុកឲ្យណែនហ្នឹងមកបាទតមកទៀតបានយើងយកដោតជាមួយនឹងទូរស័ព្ទខ្ញុំជំខ្ញុំទៅយកស៊េរី Android ឲ្យមើលសិនចាំតិចបាទបាទនេះគឺអឺ Vivo អូ sorry នេះគឺជាទូរស័ព្ទម៉ាក Oppo បាទស៊េរី Android អញ្ចឹងគឺខ្ញុំដោតចូលបាទអញ្ចឹងពេលដោតយើងមើលរន្ធគូតរបស់វានេះបាទហើយយើងដោតជាមួយនឹងរន្ធនេះនេះដូចនេះបាទដោតចូលជាមួយនឹងអានេះនេះបាទរន្ធហ្នឹងយើងដោតចូលយ៉ាងមកនេះដាក់អញ្ចឹងមកនេះនេះអត់ពិបាកទេបងប្អូនដោតអញ្ចឹងមកពឹកឲ្យណែនអញ្ចឹងមកនេះប៉ុណ្ណឹងមកបន្តមកទៀតយើងបាទយើងបើកអានេះនេះយើងមានភ្លើងបាទនេះបាទយើងបើក power វានេះអានេះអានេះគឺ power ហើយចំណែកអានេះគឺជាដុំសម្រាប់ connect set up ជាមួយនឹងអានេះបាទអញ្ចឹងយើងស្កត់នេះស្កត់ភ្លើងនេះជួបមកបាទស្កត់មកគឺវារលត់បាទបាទតមកទៀតយើងចង់បើកវាយើងស្កត់អានឹងដែរមកបាទបាទអញ្ចឹងវានឹងលោតភ្លើងនេះផ្លេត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 ញ៉ាទៅដាក់ទឹកផងគាត់ដាក់ទឹកផងទឹកអស់អាតមកទៀតបាទយើងបើកភ្លើងអឺមីក្រូហ្វូនយើងម្ដងនេះមីក្រូហ្វូនយើងអត់ទាន់បើកភ្លើងទេបាទនេះបាទអញ្ចឹងខាងនេះគឺភ្លើងនេះបាទនេះខាងនេះគឺភ្លើងហើយចំណែកខាងនេះគឺសម្រាប់សេរីបាទសលេងខ្យល់សលេងរំខានអីផ្សេងផ្សេងបាទអានេះសម្រាប់យើងបិទភ្លើងផងសម្រាប់យើងឈប់ record សលេងក៏យើងចុចអាហ្នឹងដែរអញ្ចឹងដើម្បីបើកភ្លើងយើងចុចវាឲ្យជាប់មកចុចកន្លែងហ្នឹងមកបាទពេលចុចមកវាលោតនេះបាទវាលោតភ្លើងអញ្ចឹងហើយបងប្អូនបាទលោតភ្លើងអញ្ចឹងហើយបានយើងចុចនេះ set up ជាមួយនឹងបាទដុំ receiver នេះនេះចុចអានេះមកនេះអានេះមកបាទអញ្ចឹងវានឹង load ដើម្បី connect មួយឯបាទទៅមកទៀតយើងចុចមួយទៀតនេះវាមាន2បាទយើងធ្វើដូចគ្នាមកនេះបាទយើងចុចភ្លើងមកដុំបើកភ្លើងនេះមកនេះបាទបងប្អូនបាទនេះបាទពេលចុចហើយវា load ហើយវា load បើកភ្លើងហើយបាទអញ្ចឹងពេលណាវា load បើកភ្លើងហើយគឺគឺវា load ចូលរហូតដល់2បាទនេះនៅពេលដែលយើងនិយាយនេះវា load នេះសាឥឡូវខ្ញុំនិយាយតែមួយវា load អូវា load ឡើងណែនណែននៅអាមកកាមកនេះបងប្អូនមើលភ្លើងបាទឃើញទេអាឡូអាឡូអាឡូណូវា load ផ្លែផ្លែផ្លែអាឡូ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 ណូវា load ណាបាទចាំមើលខាងក្រោមអាមួយនេះអាឡូអាឡូនេះអញ្ចឹងបើខ្ញុំកាន់ទាំងពីរនេះបើខ្ញុំនិយាយទាំងពីរចាំមើលខ្ញុំកាន់និយាយទាំងពីរតែម្ដងបាទចាំមើលវា load ណានេះបងប្អូនអាឡូអាឡូណូណូមើលណាឡើងណែនណែនបាទ level វា load ឡើងបាទអញ្ចឹងប៉ុណ្ណេះយើងអាចស្រូបសលេងបានហើយបាទប៉ុន្តែដោយសារនេះគឺខ្ញុំ record ចូលជាមួយនឹងអឺ Oppo Android អញ្ចឹងវាអត់លឺទេអញ្ចឹងគឺដើម្បីឲ្យច្បាស់បាទគឺខ្ញុំ connect ជាមួយនឹង iPhone តែម្ដងហើយចាំមើលសលេងដែលខ្ញុំនិយាយខាងក្រៅបូកជាមួយនឹងសលេងដែលនិយាយជាមួយនឹងដាក់ជាមួយនឹងបាទនៅក្នុង microphone នេះបាទតើវាស្រូបដាច់យ៉ាងណាខ្លះបាទឥឡូវខ្ញុំដោះចេញបាទអញ្ចឹងខ្ញុំដោះចេញពី Android ហើយបាទដកយ៉ាងធម្មតាបងប្អូនលុចបាទបាទរួចហើយយើងដោះអានេះចេញនេះដោះអានឹងចេញមក បាទទៅមកទៀតយើងដាក់អានេះចូលវិញដាក់ដូចគ្នាអញ្ចឹងបងប្អូនបាទអញ្ចឹងរុញអានេះចូលមកនេះបាទរុញចូលមកយ៉ាងមកបាទរុញចូលមកយ៉ាងមករុញឲ្យណែនមកទៅមកទៀតខ្ញុំដោតជាមួយទូរស័ព្ទដែលខ្ញុំកំពុងតែ record នេះតែម្ដងបាទអញ្ចឹងខ្ញុំដោតខាងក្រោយបងប្អូនមើលអត់ឃើញទេបាទជាមួយខ្ញុំដោតចូលផឹកបាទអញ្ចឹងខ្ញុំដោតរួចហើយបាទខ្ញុំដោតរួចហើយបងប្អូនហើយចាំមើលខ្ញុំនឹងធ្វើតេស្តសលេយ៉ានេះដុំដែលឆក់បងប្អូនអូយដុំដែលឆក់ហ្នឹងគឺនេះវានៅវានៅវានៅទៅនេះវានៅកន្លែងនេះដើម្បីយើងពាក់កអាវនេះអញ្ចឹងដុំដែលឆក់យើងដាក់ក្នុងចេះបាទដាក់ក្នុងហើយយើងយកអានឹងមកឆក់យ៉ាងមកឃើញវាតោងជាប់បាទបងប្អូនបាទហើយនេះមួយទៀតនេះបាទអញ្ចឹងយើងដាក់ពីដែកឆក់ខាងក្នុងមកបាទនេះហើយយើងដាក់អា receiver ពីក្រៅមកបាទហើយយើងដាក់ mixer ពីក្រៅដែរពីរបងប្អូនបាទអញ្ចឹងចាំមើលសលេងវាយើងស្ដាប់បាទតើវាបន្ទាប់ពីយើងដាក់ mixer microphone និយាយជាមួយនឹងយើងនិយាយខាងក្រៅតើសលេងវាខុសគ្នាយ៉ាងម៉េចហើយអានេះសម្រាប់នេះទប់ខ្យល់នេះអានេះយើងដោតខ្ញុំដោះសិនសម្រាប់ឲ្យបងប្អូនមើលនេះនេះរុនវាពីរនេះសម្រាប់យើងដោតចូលជាមួយនឹងអានេះអឺស្រោមដូចរោមចៀមនេះបាទនេះនេះវាមានវាមានដូចវានេះវាមានកលឹះវាដែរអញ្ចឹងយើងយកមកដោតចូលនឹងមកនេះនេះដោតចូលក្នុងនឹងមកនឹងមកដាក់ចូលនេះមកបាទអត់បាក់អីទេបងប្អូនបាទដាក់ឲ្យចំវាទៅដាក់ចំប៉ឹកណាចូលហើយដែរស្អាតហើយយើងអាចកាន់និយាយក៏បានឬយើងពាក់កអាវដូចម៉ាញ់ធម្មតាក៏បានដែរបាទអឺដែរអាហ្នឹងវាដើម្បីទប់ខ្យល់ទៀតបាទអានេះយើងដាក់ដូចយ៉ាងដែរមកបាទដើម្បីឲ្យវាជួយទប់ខ្យល់ហើយបងប្អូនចង់បញ្ជាក់មួយដែរទៀតថាអានេះនេះវាកន្លែងស្រូបសលេងវានៅខាងលើណានេះយើងដាក់យើងដាក់យ៉ាងណាយើងមិនមែនដាក់ចេះទេយើងមិនមែនដាក់ប្រកាប់ចុះទេយើងដាក់អាដាក់ស្រូបសលេងនេះខាងលើណាលើខ្ញុំដាក់អាចូលដែរទាំងពីរមើលប៉ឹកបាទចូលលន់ទៅប៉ឹកបាទតែលឺប៉ឹកដាក់ចូលហ៎បាទនេះOK ឥឡូវចាំមើលយើងសាកនិយាយមើលតើនៅពេលដែលយើងដាក់មីក្រូហ្វូនចូលហើយយើងនិយាយច្បាស់ប៉ុណ្ណាបាទបាទសូមជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទជានសុជាតិមកណែនាំអំពីមីក្រូហ្វូនម៉ាក Saramonic មួយដល់ពុកម៉ែបងប្អូនសម្រាប់ធ្វើវីដេអូធ្វើ vlog ឬក៏កាត់តអីផ្សេងផ្សេងថតឬក៏តាក់ទងនឹងសម្ភាសឬក៏ការសន្ទនាដែលមានគូភាគី2នាក់អញ្ចឹងយើងអាចមានមីក្រូនេះមីក្រូហ្វូន2នេះយើងអាចនិយាយឆ្លើយឆ្លងគ្នាទៅវិញទៅមកបានហើយនេះគឺជាការធ្វើតេស្តសលេងរបស់មីក្រូហ្វូនម៉ាក Saramonic model បាទគឺ model Blink បាទ500 B បូកបាទហ្នឹងហើយអញ្ចឹងនេះ model នេះគឺខ្ញុំនេះបាទខ្ញុំទុកទិញមកដែរទេបាទខ្ញុំទុកទិញមកដែរទេបាទបាទវាមានអត្ថប្រយោជន៍ខ្លាំងសម្រាប់អ្នកដែលធ្វើវីដេអូកាត់តវីដេអូបាទអ្នកសន្ទនាឆ្លើយឆ្លងឬក៏ថតរឿង vlog អីផ្សេងផ្សេងបាទនេះជា guideline របស់វាបាទបាទនេះបងប្អូននេះ model វាគឺ model នេះបាទ Saramonic Blink 500 B2 បូកបាទនេះ បងប្អូននេះឃើញទេបាទបាទនេះឃើញទេបាទ Blink 500 B2 បូកបាទអញ្ចឹងចង់ដឹងថាតើការ record សំឡេងច្បាស់ប៉ុណ្ណានោះសូមអញ្ជើញទៅស្ដាប់សំឡេងនៅក្នុងទូរស័ព្ទដែលខ្ញុំ record ហើយនឹងសំឡេងដែលនៅក្នុងទូរស័ព្ទដូចគ្នា នៅពេលដែលខ្ញុំមិនទាន់បានដាក់មីក្រូហ្វូននេះនិយាយតើសំឡេងវាខុសគ្នាយ៉ាងម៉េចដែរបាទសូមអរគុណសូមអញ្ជើញបាទនេះ unboxing microphone ទុំផ្ញើមកពីពេញបាទបាទនេះគឺជាសំឡេងដែលយើងមិនទាន់បានប្រើ microphone បាទបាទបាទសូមជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទជានសុជាតិមកណែនាំអំពីមីក្រូហ្វូនម៉ាក Saramonic មួយដល់ពុកម៉ែបងប្អូន សម្រាប់ធ្វើវីដេអូធ្វើ vlog ឬក៏កាត់តអីផ្សេងផ្សេងថតឬក៏តាក់ទងនឹងសម្ភាសឬក៏ការសន្ទនាដែលមានគូភាគី2នាក់អញ្ចឹងយើងអាចមានមីក្រូនេះមីក្រូហ្វូន2នេះយើងអាចនិយាយឆ្លើយឆ្លងគ្នាទៅវិញទៅមកបាន បាទនេះគឺជាសំឡេងបន្ទាប់អំពីយើងប្រើមីក្រូហ្វូនបាទរួចរាល់គឺសំឡេងអឺឮច្បាស់ល្អកាត់បន្ថយសំឡេងរំខានផ្សេងផ្សេងៗបាទសូមអរគុណពុកម៉ែបងប្អូនជាទីគោរពរាប់អានទាំងអស់គ្នាផងដែរដែលបានតាមដានវីដេអូរបស់ខ្ញុំបាទកុំភ្លេចសូមជួយចុច Subscribe ដាក់រូបកណ្ដឹងទាំងអស់គ្នាផងដើម្បីទទួលបានវីដេអូថ្មីៗបាទសូមអរគុណសូមជម្រាបលាបាទ។